ចាតាមរយៈបងនេះខ្ញុំក៏សូមគោរពផ្ញើជូនទៅដល់ចាភរិយាកងទ័ពទាំងអស់ចាដែលកំពុងទស្សនាក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ចាសូមអរគុណបាទបាទសូមអរគុណអរគុណដល់សិមុំណាបាទចាក៏អត់ភ្លេចតែផ្ញើប័ណ្ណចម្រៀងនេះទៅដល់